ครูบงเรียนความตรวจปะประชาชนมวยเนี่ยត្រូវក្រសួងលោកឈ្មោះចេញពីក្របខណ្ឌមន្ត្រីរាជការភរិយានឹងកូនលោកកែមលីបានទៅដល់ប្រទេសអូស្ត្រាលី រួមទាំងព័ត៌មានមួយចំនួនទៀតដែលនឹងផ្សាយជូនលោកនាងជាបន្តបន្ទាប់ យើងខ្ញុំសូមជូនព័ត៌មានពិស្ដារ សហជីពនិងអង្គការសិទ្ធិមនុស្សជាង 30 ស្ថាប័នស្នើឲ្យតុលាការទម្លាក់ចោលការចោទប្រកាន់លើគណៈកម្មការបនលោកកែមលី ទាំង 3 រូបជាបន្ទាន់ ដោយថាចំណាត់ការកន្លងមកនេះមានមូលដ្ឋានច្បាប់មិនត្រឹមត្រូវ រដ្ឋាភិបាលច្រានចោលការចោទប្រកាន់នេះ នឹងឆ្លើយតបទៅវិញឲ្យបង្ហាញភស្តុតាងពីការអះអាងរបស់ខ្លួនរាយការណ៍ព័ត៌មាននេះរំអិតដោយលោកហ៊ុនសេរីវឌ្ឍ ក្នុងសេចក្តីថ្លែងការណ៍រួមចុះថ្ងៃទី 19 កុម្ភៈសហជីពនិងអង្គការសិទ្ធិមនុស្សចំនួន 35 ស្ថាប័នដែលរួមមានអង្គការសិទ្ធិមនុស្ស Human Rights Watch សម្ព័ន្ធសិទ្ធិការងារអន្តរជាតិកម្មករសំណង់និងឈើអន្តរជាតិអង្គការសេវាកម្មសាធារណៈអន្តរជាតិជាដើម បាន ទាមទារ រដ្ឋាភិបាលកម្ពុជាងាកមកគោរពសិទ្ធិជាមូលដ្ឋាននៃមនុស្ស និង ទម្លាក់ចោលបទចោទទៅលើ អ្នកទាំង 3 ជាបន្ទាន់ អង្គការទាំងនោះលើកឡើងថាតុលាការកម្ពុជាជាស្ថាប័នមួយដែលមិនឯករាជ្យ បង្ហាញពីកំហុសរបស់តុលាការលើសំណុំរឿងអ្នកទាំង 3 នោះអាចដាក់ផុសតាងតតាំងក្តីនៅតុលាការបាន ប្រធានផ្នែកសិបអង្កេតនៃសមាគមអាតហុកលោកសឹងសានការណាគាំទ្រឲ្យមានការទម្លាក់ចោលការចាត់ប្រកាន់អ្នកទាំង 3 នោះដោយថាការចាត់ប្រកាន់នោះគឺមិនមានភស្តុតាងជាក់លាក់នោះទេ បាទហើយថាបញ្ហាដែលកើតឡើងចំពោះជនរងគ្រោះនៃត្រីក្រ កន្លងមកនេះយើងឃើញករណីច្រើនមកគ្រប់ទាំងពីបញ្ហានេះ ក្រុមគ្រួសារលោកកែមលីបានប្រវិយឌីកាលពីថ្ងៃទី 19 មករាថាពួកគេមិនបានប្តឹងប្រឆាំងនឹងបុគ្គលទាំង 3 រូបនោះទេហើយក៏បានច្រានចោលបណ្ដឹងដែលព្រួយផ្ដាំឡើងដោយលោកពេជ្រស្រស់ផងដែរក្រៅពីអះអាងថាបណ្ដឹងរបស់លោកពេជ្រស្រស់គ្មានមូលដ្ឋានច្បាស់លាស់ហើយនោះក្រុមគ្រួសារសពលោកកែមលីបានជំរុញទៅតុលាការឲ្យវិញមករកឃាតករប៉ុនប្រកាសនិងអ្នកពាក់ព័ន្ធក្នុងឃាតកម្មលើអ្នកវិភាគរូបនេះជាជាងចាត់ការលើអតីតសមាជិកគណៈកម្មការបនសពទៅវិញមានតែបារម្ភម្នាក់ដែលអះអាងថាជាខ្មាំងកំភ្លើងឈ្មោះអ៊ឹតអាងហៅថាជួបសម្លាប់តែម្នាក់ប៉ុណ្ណោះត្រូវបានចាប់ខ្លួននិងកាត់ទោសឲ្យជាប់ពន្ធនាគារអស់មួយជីវិត ចាប់តាំងពីលោកកែមលីត្រូវបានខ្មាំងកំភ្លើងបាញ់សម្លាប់ទាំងកណ្ដាលថ្ងៃចេះនៅក្នុងស្ថាប័នស្ថិតនៅក្នុងការរះសាំងម្ដុំស្តុបបូកូកាលពីថ្ងៃទី 10 ធ្វើឡើងផ្ទុយនឹងច្បាប់និងជាការសងសឹកផ្នែកនយោបាយលោកខុតសុគន្ធរាយការណ៍លម្អិត សមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យឲ្យដឹងថា អតីតសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាគូជបនឹងបច្ចុប្បន្នជាទីប្រឹក្សាសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យលោក បាត់ដំបងមួយនាក់និងនៅភ្នំពេញមួយនាក់ដែរ ជាអតីតបុគ្គលិកអប់រំដែលក្រសួងទៅលើកឈ្មោះចេញពីក្របខ័ណ្ឌក្រមហេតុផលថាអវត្តមានពីការងារដោយគ្មានច្បាប់អនុញ្ញាតលោករងឈុនមានប្រសាសន៍ថាករណីក្រសួងលើកឈ្មោះគន់នឹងគ្រូ ក្រមអ្នកផ្លាសាយសពមេផ្លាសាយ ឆ្លើយតបពីអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាលោករស់លីនបានទេនៅព្រឹកនេះដោយទូរស័ព្ទចូលគ្មានអ្នកទទួលក្នុងសេកដីសម្រេចចុះថ្ងៃទី 30 មករាដូចគ្នារដ្ឋមន្ត្រីក្រសួងអប់រំលោកហងជូណារ៉ុនបានសម្រេចលើកឈ្មោះគ្រូបង្រៀន 2 នាក់នៅសៀមរាម 2 នាក់នៅខេត្តបរសៀននុ និងគ្រូតាមបណ្ណាខេត្តផ្សេងៗទៀតដោយលើកហេតុផលថាគ្រូទាំងនោះអវត្តមានពីការងារដោយគ្មានច្បាប់អនុញ្ញាត កាលពីថ្ងៃទី ពីព្រោះខ្ញុំបានដាក់ពាក្យសុំច្បាប់បម្រើការខុស ក្នុងផ្លូវច្បាប់តម្រូវឲ្យខ្ញុំដាក់ពាក្យបន្តអាណត្តិមួយអាណត្តិទៀតបម្រើក្រោយកំផាន់ខ្ញុំក៏បានដាក់ហើយរហូតដល់ក្រសួងបានចេញលិខិត គឺត្រូវណែនាំតាមបែបរដ្ឋបាលដោយហៅមុខស្ដីបន្ទោផ្ទាល់ឬតាមរយៈចំណាលិខិននិងព្យួរការងារមួយរយៈសិនជាដើមចំណែកមេត្រា បាននៅថ្ងៃម្សិលមិញនេះព្រះមហាក្សត្របានយាងធ្វើជាអធិបតីនៃកិច្ចប្រជុំឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមនៅព្រះបរមរាជវាំងក្នុងនាមព្រះអង្គជាព្រះប្រធាន ពួកគេថាកំណែតម្រង់ពិតប្រាកដលុះណាតែកម្ពុជាមានច្បាប់ដាក់ទណ្ឌកម្មអ្នកប្រើឥទ្ធិពលជ្រៀតជ្រែកប្រព័ន្ធតុលាការលោកញឹមសុខនរាយការណ៍ព័ត៌មាននេះ បានប្រាបអ្នកសារពរមានថាអង្គប្រជុំបានឯកភាពដាក់ពីនៃចៅក្រមលោកពីរូបនិងព្រះញ្ញាប្រាំរូបលោកថាពីនៃនោះភិជាច្រើនជាការស្ដីបន្ទោសទៅលើចៅក្រមរបស់ អ្នកវិភាគនយោបាយលោកបណ្ឌិតមាសនីយល់ថាការបង្ហាញរបាយការណ៍ទូលព្រះមហាក្សត្រនៅក្នុងនាមព្រះអង្គជាព្រះប្រធានឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រម ពីចំនួនមន្ត្រីតុលាការដែលបានធ្វើខុសលោកថាជាទិដ្ឋភាពនៅខាងក្រៅឆាកក៏ប៉ុន្តែលោកថាព្រះមហាក្សត្រទំនងជាទ្រង់ឆ្វេងយល់ថាប្រព័ន្ធតុលាការនៅពេលនេះបានផ្ដល់ទំនុកចិត្តដល់ប្រជាពលរដ្ឋត្រឹមកម្រិតណាបើទោះបីជាព្រះអង្គបានរក្សាភាពស្ងៀមស្ងាត់ក៏ដោយលោកមាននេះវិភាគទៀតថាបើគេប្រៀបធៀបទៅនឹងទំហំនៃបញ្ហាកើតឡើងនៅក្នុងសង្គមនឹងចំណាត់ការស្ដីបន្ទោសទៅលើមន្ត្រីតុលាការជាង 10 រូបព្រោះ ពីនៃយុបាយលោកមន្ត្រីតុលាការលោកថាមិនមែនជារឿងថ្មីទេហើយថាការស្ដីបន្ទោសនេះក៏មិនមែនជាការធ្វើកំណែតម្រង់ជំរុញឲ្យមានយុត្តិធម៌សង្គមដែរ ការធ្វើកំណែតម្រង់ពិតប្រាកដលុះណាតែរដ្ឋមានច្បាប់ហាមមន្ត្រីតុលាការកុំឲ្យចូលជាសមាជិកគណៈបកនយោបាយនិងត្រូវធ្វើច្បាប់ដាក់ទោសអ្នកនយោបាយណាដែលប្រើអំណាចឬក៏ឥទ្ធិពលរបស់ខ្លួនជ្រៀតជ្រែកប្រព័ន្ធយុត្តិធម៌ ត្រូវមានច្បាប់ដាក់ទណ្ឌកម្មណាដែលដាក់សម្ពាធទៅលើចក្រមព្រះញ្ញាបាទចេះបាទនឹងគឺតែដាក់ទណ្ឌកម្ម ហើយក៏ត្រូវបណ្ដុំដល់ថាក្រុមស្នើរដ្ឋធម៌មួយក្នុងចំណោមមេដឹកនាំអ្នកកាន់អំណាចហ្នឹងថាលោកពេលដែលករណីណាមួយទៅដល់តុលាការពិនិត្យមើលហើយណាខ្លួនឯងគឺអត់មានធ្វើអត្ថបទអីទេបាទ អត្ថាធិប្បាយអីដែលឡើងចោទជាការដាក់សម្ពាធទៅលើតុលាការរបស់ចាស់បើតាមលោកឡៅមង្ហៃចៅក្រមនិងប្រធានតុលាការមួយចំនួនជាគណៈអចិន្ត្រៃយ៍ឬគណៈកម្មាធិការកណ្ដាលឬហៅថាមជ្ឈិមបៈរបស់គណៈបកកំពុងគ្រប់គ្រងអំណាចក្នុងនោះមានលោកដិតមន្ត្រីជាប្រធានតុលាការកំពូលបច្ចុប្បន្នលោកចៅក្រមជីវកេងនិងអគ្គប្រធាន ក្រុមអ្នកវិភាគវ័យក្មេងលោកហងវិទូបានវិភាគប្រហាក់ប្រហែលថារបាយការណ៍នៃការស្ដីបន្ទោសនេះមិនមែនជាការធ្វើកំណែតម្រង់ទីដោយថាទំនងជាឈុតឆាកមួយត្រូវគេរៀបចំឡើងទូលព្រះមហាក្សត្រថាស្ថាប័នតុលាការកំពុងបំពេញការងារបានល្អតាមវិជាជីវៈក៏ប៉ុន្តែលោកថារបាយការណ៍នេះហាក់មិនឆ្លុះបញ្ចាំងពីការពិត ការចាប់សកម្មជនសិទ្ធិមនុស្សការរំលាយគណៈបកប្រឆាំងការចាប់ខ្លួនគណៈកម្មជនបដាធម្មជាតិហើយនៅមានការនេះច្រើនទៀតដែលយើងរៀបរាប់សឹងសឹងថានៅក្នុងសង្គមហ្នឹងរឿងអាយុធធម៌នឹងរៀបរាប់វាមិនអស់ទាំងឡងបាទតែខ្ញុំតែគេគេថាអ្នកណាក៏មើលឃើញពូកបញ្ហាហ្នឹងទូជាយ៉ាងណាក្រុមអ្នកតាមដានបានផ្ដោតជាយោបល់ថាការធ្វើកំណែតម្រង់ប្រព័ន្ធយុត្តិធម៌លុះណាតែរដ្ឋធ្វើច្បាប់កុំឲ្យក្រសួងយុត្តិធម៌ដែលជាសេនាធិការរបស់រដ្ឋាភិបាលនោះមានអំណាចទៅលើចៅក្រមនិងព្រះរាជា ឬក៏ជ្រៀតជ្រែកចូលកិច្ចការរបស់ឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមតែកតងនឹងព័ត៌មានពីការនាំទំនិញទៅអាមេរិកលោកនាងរដ្ឋាភិបាលកម្ពុជាអាងថានៅឆ្នាំ ចុះផ្សាយថាកម្ពុជានាំទំនិញនានាទៅលក់នៅទីផ្សារអាមេរិកមានទំហំ 3,064 លានដុល្លារ ជាមួយនឹងកំណើន 8.88% បើធៀបទៅនឹងទំហំនៃការនាំចេញកាលពីឆ្នាំ 2016 កន្លងមកដែលមានតម្លៃ 2,814 លានដុល្លារ Ba tam AKP Palatapal Dai Cambodia nom the Luot Natipsa or Tom Tipi Bokluni, Rumian Palatapal some live on pet, Sbai Chung and Valley, some rap net on night dam. Pontai some rap can on Chotum Ring PM Red Wing, Robai Kanu Bang Hang Ka, Mian Tum Home Tuck Prat, $100,000, Rukan Lang, the Mopi Roy, Pichum Luan, Bay Roy House of $1,000,000, a Champipon of Ramoy, Harry Palatapal Dai Cambodia nom Cho PM Red, Rumian Palatapal Krung Electronic. Yen Yun, Kurun Chak, our sot, Nung Padik Hapet. To Bajika and Taka nom Chenta Amrek, Minka Kan Lang, Pontarot Habiba Cambodia, got a Turong Ka Promin, Dot Hot Propon and Group Yamrek, Nung Sap Paper upon Die, Jumbin Panhan Yobine Cambodia, Bantopi to Laka, Rum Lake and Paprachang dot Homlu. Pormin Chichibanton, that don't and Knai some rat, Pracham Chanam Tomato Cambodia. លោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានចេញអនុក្រឹត្យដោយកំណត់យកថ្ងៃទី ចាប់ពីថ្ងៃទី បន្ទាប់ពីរស់នៅភៀសខ្លួននៅក្នុងប្រទេសថៃជិត គឺខិតខំរកជំរកដល់សំរុំសម្រាប់ភរិយានិងកូនទាំង Global Witness ដែល បាទលោកនាងពលមានជាតិនៅពេលនេះចាប់ផ្សាយប៉ុណ្ណេះបន្តពីព័ត៌មានអន្តរជាតិវេលានេះនឹងមានព័ត៌មានវិភាគមួយស្ដីអំពីតារដ្ឋាភិបាលថ្មីជួបបញ្ហាវេយ្យខ្លះបើអន្តរជាតិមិនទទួលស្គាល់ តុលាការនៃប្រទេសម៉ាល់ឌីវបានសម្រេចជួមុខតំណែងរបស់តំណាងរាស្ត្រចំនួន ធ្វើឡើងស្របពេលដែលប្រធានាធិបតីលោកអាបូឡាយ៉ាមែនកំពុងតែស្វែងរកសម្លេងដើម្បីគាំទ្រដាក់ប្រទេសឲ្យស្ថិតនៅក្នុងស្ថានភាពអាសន្នរយៈពេល 1 ខែបន្ថែមទៀត បន្ទាប់ពីការដាក់ប្រទេសក្នុងសភាពអាសន្នចាប់តាំងពីថ្ងៃទី 5 ដល់ថ្ងៃទី 15 ខែកុម្ភៈម្ដងរួចមកហើយនេះបើតាមសារព័ត៌មាន South China Morning Post ការដាក់ប្រទេសក្នុងស្ថានភាពប្រកាសអាសន្ន ពលរដ្ឋកម្ពុជា 80 នាក់ Pormin Antrachit Mutit P. Protejupon, Krom Hun Somnong, Robojupon Mui, Rip Jom Ka Sang Song Akir Pupum Pot Nuller Pipuluk that Furpi Chu, Krom Hun Mui Chmu, Somi Tomo Foreti, Ban Prokaka P. Masamenta, Akir the Krom Nung Sang Song Pichunu, Kumin Compo Chats of John, Halknonu, Min Ka Pra Pra, Dai Tai, Dopiroi Taipano, Hai Troka Pra Pra Chu, or Mui San Prambay Mermaid Coop, Tam Kumrung, Akini. លេខជារូបរាងឈើនិងស្លឹកឈើនៅគ្រប់ជាន់ទាំងអស់ហើយបែងចែកជាផ្ទះឲ្យប្រជាពលរដ្ឋអាចស្នាក់នៅបានចំនួន 8,000 ផ្ទះនេះបើតាមសារព័ត៌មាន BBC ចំណែកព័ត៌មានអន្តរជាតិចុងក្រោយទាក់ទងទៅនឹងអង្គការ Oxfam សុំទោសរដ្ឋាភិបាលនៃប្រទេសហៃទី អង្គការមនុស្សធម៌អន្តរជាតិ Oxfam កាលពីថ្ងៃច័ន្ទម្សិលមិញបានសុំទោសរដ្ឋាភិបាលនៃប្រទេសហៃទីចំពោះការផ្តល់ជំនួយមនុស្សធម៌ប៉ុន្តែបុគ្គលិកនៃអង្គការនេះបានប្រព្រឹត្តរឿងអាស្រូវផ្លូវភេទដែលនាំឲ្យមានការខ្មាស់អៀនទៅវិញទន្ទឹមទៅនឹងការ សុំទោសនេះអង្គការ Oxfam អន្តរជាតិក៏បានប្រាជ្ញាក្នុងការរៀបចំរចនាសម្ព័ន្ធការងារឡើងវិញដើម្បីបំពេញការងារមនុស្សធម៌ឲ្យកាន់តែប្រសើរក្នុងការជួយដល់ជនរងគ្រោះ នេះបតាមទីភ្នាក់ងារសារព័ត៌មាន AFP នៅក្នុងលិខិតរបស់ អង្គការ Oxfam នោះក៏បានលើកឡើងពីអេរយាប័ត្ររបស់មន្ត្រីរបស់ខ្លួនដែលបានបញ្ជូនទៅកាន់ប្រទេសហៃទីកាលពីឆ្នាំ 2011 ដើម្បីជួយដល់ជនរងគ្រោះដោយសារការរញ្ជួយដីប៉ុន្តែប្រែក្លាយទៅជាការរឿងអាស្រូវផ្លូវភេទ នាយកប្រចាំតំបន់នៃអង្គការ Oxfam លោក Simon Tisehus បានបញ្ជូនរបាយការណ៍ទៅកាន់រដ្ឋាភិបាលនៃប្រទេសហៃទីហើយថាលោកមានការសោកស្ដាយនិងអៀនខ្មាស់ចំពោះសកម្មភាពដែលមន្ត្រីរបស់មន្ត្រី Oxfam នៅក្នុងប្រទេសហៃទីគឺមានការជួញដូរផ្លូវភេទនៅក្នុងស្នាក់ការនៃអង្គការនេះដែលមានការថ្កល់ទោសយ៉ាងខ្លាំងពីសហគមន៍អន្តរជាតិនៅសល់តែជាង 4 ខែទៀតប៉ុណ្ណោះការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី 6 នឹងចូលមកដល់ ប៉ុន្តែស្ថានភាពនយោបាយខ្មែរវិញបើគេពិនិត្យពីខាងក្រៅឆាកមិនទាន់មានសញ្ញាណាមួយបង្ហាញថាអ្នកនយោបាយខ្មែរបានមូលមាត់គ្នាឈានទៅរកដំណោះស្រាយនយោបាយដើម្បីធានាដល់ការរៀបចំការបោះឆ្នោតមួយឲ្យប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នោះនៅឡើយទេក្រោយពីបិទលំហប្រជាធិបតេយ្យចាប់ខ្លួនមេដឹកនាំបកប្រឆាំងនិងរំលាយគណៈបកសង្គ្រោះជាតិនោះ ការចាប់ខ្លួនមេដឹកនាំបកប្រឆាំងលោកកឹមសុខាការរំលាយគណៈបក្សសង្គ្រោះជាតិនិងបិទលំហប្រជាធិបតេយ្យមុនការបោះឆ្នោតមកដល់នៅតែស្ថិតនៅក្នុងក្រសែភ្នែកអន្តរជាតិនៃប្រទេសលោកសេរីដែលជំរុញឲ្យមានការគម្រាមដាក់ទណ្ឌកម្មសេដ្ឋកិច្ចជាបន្តបន្ទាប់ដល់ប្រទេសកម្ពុជា ក្រៅពីសាររដ្ឋអាមេរិកបិទទឹកថាការមិនឲ្យមន្ត្រីក្រសួងការបរទេសកម្ពុជាចាប់ពីថ្នាក់អគ្គនាយកដ្ឋានឡើងទៅចូលទឹកដីរបស់ខ្លួននោះនៅពេលនេះ អាល្លឺម៉ង់បានប្រកាសបិទទឹកថាដល់មន្ត្រីរដ្ឋាភិបាលនិងសមាជិកគ្រួសារចូលទៅប្រទេសគេដែរនេះមិនទាន់គិតពីសហភាពអឺរ៉ុपដែលមានប្រទេស ក៏ប៉ុន្តែមហាអំណាចចិនបង្ហាញជំហរគាំទ្រចំណាត់ការរបស់រដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយលោកហ៊ុនសែនលោកហ៊ុនសែននៅខែមុនបានប្រតិកម្មតបដោយប្រយោលទៅប្រទេសលោកសេរីថាសុំកុំយកកម្ពុជាធ្វើជាចំណាប់ខ្មាំងដោយសារតែបញ្ហាប្រជាធិបតេយ្យហើយបានអះអាងថាភាពស្របច្បាប់របស់រដ្ឋាភិបាលកើតក្រោយការបោះឆ្នោតលោកថាអាស្រ័យលើគណៈកម្មាធិការជាតិចុងការបោះឆ្នោតរបស់កម្ពុជាតែប៉ុណ្ណោះ ភាពចម្រូងចម្រាសនៃចំនួននយោបាយនេះជំរុញឲ្យអ្នកតាមដានខ្លះដាក់ការព្រួយបារម្ភថារបបនយោបាយរបស់កម្ពុជានៅពេលនេះកំពុងតែជំរុញឲ្យកម្ពុជាធ្លាក់ក្នុងវិបត្តិហុំព័ទ្ធសេដ្ឋកិច្ចដោយពីអតីតកាលតើរដ្ឋាភិបាលថ្មីកើតក្រោយបោះឆ្នោតជួបបញ្ហាអ្វីខ្លះបើអន្តរជាតិមិនទទួលស្គាល់នោះ អ្នកវិភាគនយោបាយជើងចាស់លោកបណ្ឌិតឡាវបង្ហៃយល់ថាបើការប្រកួតប្រជែងកម្ពុជា ទីមួយតរបបនឹងតែជារបបប្រជាកែតែកបរកាហើយគឺយើងអត់មានសិទ្ធិសេរីភាពទេបាទហើយនឹងមានអ្នកដែលអំពើអយុត្តិធម៌នឹងតាំងចោលទៅចាយទៅបាទអញ្ចឹងបាទមូលហេតុអីលោកបណ្ឌិតបាទតែសារយើងនេះគឺអត់មានអ្នកដែលទៅទាមទារបានទេទៅទាមទារអីបានទេបាទ អត់គណៈបព្វប្រឆាំងបាទអត់ណាលើកបញ្ហានៅក្នុងសភាបាទអញ្ចឹងនៅតាំងពីដែលបិទដែលជំនាញគណៈបព្វប្រឆាំងនោះដែលតំណាងនេះដែលជាប្រតិបត្តិដាក់ទាំងតែលើកក៏ដែលបញ្ហាទេបាទប្រមាណខែបាទអត់ណា លោកឡើងបង្ហាញវិភាគទៀតថាបរដ្ឋថាភិបាលមួយមិនកើតចេញពីឆន្ទៈប្រជាពលរដ្ឋលោកថារដ្ឋថាភិបាលនោះនឹងរណបបរទេសដើម្បីការពារបិយោបបពុនឹងគ្រួសារនិយមលោកវិភាគទៀតថាតាមរយៈនៃការណបនេះរបបដឹកនាំនោះប្រឈមនឹងលំហអន្តោប្រវេសន៍ខុសច្បាប់ដែលលោកលើកឧទាហរណ៍ដូចជាករណីក្រោយពីរបបខ្មែរក្រហមដួលរំលំទៅលំហអន្តោប្រវេសន៍បានហូរចូលមកកម្ពុជាយ៉ាងគំហុកឥតឈប់រហូតបច្ចុប្បន្ននេះ ជាកម្មជាយើងគេទៅទូលយកក៏ដែរជួចជាតិគេមនុស្សនៅប្រទេសកម្ពុជាតែយូរយឺតពួកនោះបែកកាលវាគុំបាទហើយមួយគេគេគេនៅមានតែគំនិតតែជាជាតិយំនៅផ្លាយទេគេតែទៅជាអាប្រទេសយើងហ្នឹងគឺធ្វើជាប្រទេសហិរណបហើយគេចិត្តតែមិននៅយូរយូរចឹងគឺវាយើងប្រទេសយើងនៅតែប្រទេសខ្លួនឯងប្រទេសខ្មែរ អ្នកវិភាគនយោបាយនឹងជាអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះវិភាគថាបើស្ថានភាពនយោបាយនៅកម្ពុជាមិនវិលថយក្រោយងាកទៅរកការរៀបចំការបោះឆ្នោតមួយឲ្យមានតម្លាភាពដោយដែលសហគមន៍ជាតិនឹងអន្តរជាតិចង់បាននោះលោកវិភាគថា រដ្ឋាភិបាលថ្មីកើតក្រោយបោះឆ្នោតនឹងបាត់ឈ្មោះលើឆានអន្តរជាតិពេលនោះលោកថារដ្ឋាភិបាលថ្មីនោះនឹងប្រឈមនឹងការដាក់ទណ្ឌកម្មផ្នែកសេដ្ឋកិច្ចផ្នែកនយោបាយនិងផ្ដាច់ជំនួយពីប្រទេសលោកសេរី បើសិនជារដ្ឋាភិបាលទីក្រុងភ្នំពេញគាត់នៅតែធ្វើអីដែលវាកាន់តែបង្ហាញនៅការរំលោភសិទ្ធិមនុស្សអីធនធាននៅក្នុងអាណត្តិរបស់គាត់ខាងក្រោយនៅទៀតអានឹងរឿងការប្រឈមនឹងការព្យួរអសនៈអីនោះអានឹងវាជារឿងមួយបន្តប៉ុន្តែខ្ញុំគិតថាកម្រាមចូលដល់ទៅដល់កន្លែងហ្នឹងវានឹងអាចមាន លោកមាននីវិភាគទៀតថារបបដឹកនាំបែបនេះភាគច្រើននៅលើពិភពលោកច្រើនខ្លាយជាប្រទេសឯកោលោកថាប្រទេសឯកោច្រើនប្រឈមនឹងការដណ្ដើមអំណាចដោយហិង្សាពីមន្ត្រីស្និទ្ធនិងមេដឹកនាំរដ្ឋាវាលនោះតែម្ដងដោយបណ្ដាប្រទេសមួយចំនួនលើពិភពលោក ការអសន្តិភាពនៅប្រទេសក្នុងបរិបទខាងក្រៅវានឹងអាចឈានទៅរកការអសន្តិភាពនៅប្រទេសក្នុងក្នុងប្រទេសឡោះដល់មានការបះបោរចេញពីគ្នាឯងនឹងទៀតដើម្បីផ្ដួលរំលំរដ្ឋាភិបាលអាហ្នឹងនៅក្នុងប្រទេសខ្លះបើមិនជាការបដិខ្លួនពីអន្តរជាតិហ្នឹងហើយធ្វើឲ្យបញ្ហាសង្គមសេដ្ឋកិច្ចប្រទេសហ្នឹងកាន់តែយ៉ាប់ទៅយ៉ាប់ទៅយើងអាចមានការរើបំរាស់អីជាធំធំទៅទៀតដែរហ្នឹងខ្ញុំមិនហ៊ានអះអាងថាប្រទេសកម្ពុជានឹងមានស្ថានភាពបែបហ្នឹងឡើងទេក៏ប៉ុន្តែប្រទេសដទៃ វាតែជួបកន្លែងខ្លះគឺជួបប្រទេសនៅវិបត្តិទូជាយ៉ាងណានៃវិភាគថាស្ថានភាពនយោបាយនៅពេលនេះនៅមានពេលគ្រប់គ្រាន់សម្រាប់អ្នកនយោបាយខ្មែរសម្របសម្រួលគ្នាស្វែងរកដំណោះស្រាយដើម្បីឲ្យរដ្ឋាភិបាលថ្មីកើតក្រោយការ សហជីពនិងអង្គការសិទ្ធិមនុស្សជាង30ស្ថាប័នស្នើឲ្យតុលាការទម្លាក់ចោលការចោទប្រកាន់លើគណៈកម្មការបន្សោបលោកកែមលីទាំង 3 Wow. Bát lô nên chia ti cơ rộp, càng với thi bòn miền tủ tụ online về đi nửa bấy ní chọc tái bòn này, xôm ở cốn nâng xôm chìm đẹp lìa.